េតិកាចំនួន6ទី1គឺយើងនិយាយពីប្រព័ន្ធធនាគារនៅកម្ពុជាទី2គឺសេក្រារីដើមទី3គឺធនាគារពាណិជ្ជទី4ធនាគារអេកទេសទី5គឺសហគមន៍អាហារទី6យើងសន្និដ្ឋានដើម្បីបញ្ចប់ធនាគារជាតិនៃកម្ពុជាត្រូវបានបង្កើតឡើងដំបូងនៅថ្ងៃទី23ខែធ្នូឆ្នាំ1954ក្រោយពីប្រទេសកម្ពុជាយើងទទួលឯករាជ្យពីអាណានិគមបារាំងនិងក្រោយពីវិទ្យាសាស្ត្ររបស់ពួកជា3អង្គជាងដែលយើងអាច